អូយបងប្អូនហើយមើលហើយរំភើបចិត្តចំនួនបងប្អូនកម្មករកម្មការនីនៅរោងចក្រ Marvel នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរាជធានីភ្នំពេញរបស់យើងនឹងបងប្អូនហើយគឺគាត់បានធ្វើការបញ្ជាទិញនៅទឹកក្រូច Vicola បាទគឺពីក្រុមហ៊ុនអ្នកវិញ្ញាសម្អាងវឌ្ឍនៈនឹងតែម្ដងគឺផលិតផលរបស់ខ្មែរយើងមកចែកមកដល់ពលករដែលគាត់បានមកធ្វើការនៅក្នុងរោងចក្រ Marvel ក៏ដូចជាពលករពលការនីយើងនៅក្នុងរោងចក្រ Marvel មិនថាចាស់មិនថាថ្មីទេបងប្អូនគឺបានស្មើគ្នាតែម្ដងគឺទឹកក្រូច Vicola ម្នាក់ម្កេះយកទៅផ្ញើពុកម្ដាយយកផ្ញើក្រុមគ្រួសារនៅស្រុកបាទនេះគឺជាការយកចិត្តទុកដាក់របស់តកែរោងចក្រណាគាត់មិនត្រឹមតែមករកស៊ីនៅស្រុកខ្មែរបងប្អូនគឺគាត់មកវិនិយោគទុននៅស្រុកខ្មែររកស៊ីនៅស្រុកខ្មែរហើយគាត់បង្កើននៅការងារឲ្យប្រជាពលរដ្ឋខ្មែរយើងបានបំពេញការងាររកប្រាក់ចំណូលហើយគឺគាត់យកសមិទ្ធផលរបស់កូនខ្មែរយើងហ្នឹងទៅលក់នៅឯបរទេសហើយជាពិសេសទៀតនោះគឺរកប្រាក់ចំណេញបានណាមកគាំទ្រផលិតផលខ្មែរយើងទៀតគឺផលិតផល Vicola នេះឯងបងប្អូនហើយខ្ញុំទៅថតនេះបងប្អូនកម្មការនេះចេញមកនឹងញញឹមបើព្រាយម្ដងទោះបីតែ Vicola ធ្ងន់ណាបងប្អូនបាទព្រោះចំណោះរៀងច្រើនដែរហើយ24 10រៀងធ្ងន់គួរសមដែរតែគាត់ចេញមកយ៉ាងសប្បាយរីករាយខ្ញុំសួរគាត់យកទៅផ្ញើណាគាត់ថាយកទៅផ្ញើម៉ាក់ប៉ាបានទៅស្រុកបាទអូយអ្នកខ្លះក៏អៀនកាមេរ៉ាតែអ្នកខ្លះក៏គាត់អត់អៀនកាមេរ៉ាសប្បាយមែនតើបងប្អូនអើយមើលរូបភាពនេះហើយនឹកបងប្អូនយើងនៅស្រុកមែនតើនេះអូយញញឹមហើយបងប្អូនមើលរូបភាពពីលើវិញអូយដល់មើលទៅនេះរាប់ម៉ឺនអ្នកបងប្អូនរាប់ម៉ឺនអ្នកណាហើយគាត់មករស់មើលធ្លាក់មកចុះមកស្អាតទាំងអីផងគាត់ចែកជូនដល់ពលរដ្ឋយើងផងខ្ញុំចឹងមកការងារពលរដ្ឋធ្វើទៀតញ៉ាអត់ចាហើយគឺស្ថិតនៅក្រោមការដឹកនាំញ៉ាសិនហើយថ្នាក់ដឹកនាំរបស់យើងគឺសម្ដេចអគ្គមហាសេនាបតីតេជោដែលថែរក្សាសន្តិភាពមកដល់ប្រទេសកម្ពុជាហើយបន្តមកការមកដឹកនាំដោយសម្ដេចបតីគោមានការចូលរួមយ៉ាងសកម្មផងដែរក្នុងការរក្សាសន្តិភាពក៏ដូចជាស្ថិរភាពនយោបាយក្នុងប្រទេសកម្ពុជាបង្កភាពងាយស្រួលមកដល់ហេតុថាវិនិយោគិនទាំងក្នុងក្រៅប្រទេសដើម្បីឲ្យគាត់មកវិនិយោគិននៅក្នុងខ្មែរមកជាក្នុងស្រុកខ្មែរដើម្បីមកពេញជាខាងក្រៅប្រទេសណាបងប្អូនហើយគាត់ធ្វើយ៉ាងណាឲ្យពលរដ្ឋមានការងារធ្វើមានចរន្តសេដ្ឋកិច្ចដែរមានការងារធ្វើមានចរន្តសេដ្ឋកិច្ចដែរហើយបងប្អូនហើយគឺយើងជួយបានគ្រប់វិស័យតែម្ដងគឺជាពិសេសគឺវិស័យវិជ្ជាភ័ណ្ឌកាហ្វេសម្លៀកបំពាក់នេះហើយគឺជាវិស័យមួយដែលសំខាន់តាំងពីបងប្អូនកម្មករកម្មការនេះយើងបាទគឺធ្វើការតាំងពីប្រាក់ខែ$30ក្នុងមួយខែបងប្អូនឥឡូវនេះប្រាក់ខែឡើងពី$300ក្នុងមួយខែហើយគោលជាការគិតគូររបស់រាជរដ្ឋាភិបាលដែរព្រោះយើងអាចចាប់ផ្ដើមព្រៀងគឺយើងមានសុខសន្តិភាពទៀតយើងយកមកឲ្យគេបានអ្នកខែថ្លៃព្រៀងគឺគ្មានអ្នកណាគេមកទេហើយភាសាគេមិនមានជំនុំចិត្តលើប្រទេសយើងតែពេលបច្ចុប្បន្ននេះវិញបងប្អូនហើយគេមានជំនុំចិត្តលើប្រទេសយើងគេមានជំនឿចិត្តលើការដឹកនាំរបស់រាជរដ្ឋាភិបាលគាត់មានជំនឿចិត្តមកលើជាបរិបទខ្មែរគាត់មានជំនឿចិត្តមកលើត្រីហេឡូបងវីដេអូគឺរក្សារាប់មួយទៅណារក្សាសណ្ដាប់ធ្នាប់រក្សាស្ថិរភាពនយោបាយរក្សានៅកឡៅចោលនៅមួយការឡើងតែគួរឲ្យប៉ះពាល់ទៅមុខខាងដល់នឹងគុណតែគាត់មកដាក់ទុំនៅក្នុងខ្មែរឥឡូវទៅស្រុកទៅលេងផ្ទះឬទៅលេងវត្តតែការពារមែនតើចឹងហើយបានឲ្យមានជំនឿមែនទៅរាប់បាសហើយគាត់ហៅថាមកវិនិយោគទៅណាសบายតែគេខ្ញុំតែក្នុងពលរដ្ឋចូលមកផលិតផលខ្មែរដែលសហគ្រិនរបស់យើងគឺជាជនជាតិខ្មែរសិស្សគឺអ្នកអង្គការសบายចិត្តទៅគេហើយសម្រាប់ការគ្រប់គ្រងនៅមានអាន2អាន1ខាងក្រុមហ៊ុនមួយទៀតណារបស់យើងបរិយាចម្រើនសេដ្ឋកិច្ចនៅក្នុងតំបន់សេដ្ឋកិច្ចនៅក្នុងប្រទេសនេះគឺ
បានលក្ខណៈថាវិលជុំអញ្ចឹង បាន បងប្អូនយើងអាចធ្វើការងារនៅក្នុងប្រទេសបានអត់ប្រមាថធ្វើការងារចំណាក់ស្រុកទៅក្រៅប្រទេស ទូលេងហ្នឹងកេះតាំង ចឹងគ្រប់គ្រងផលិតផលក្នុងស្រុកទាំងអស់គ្នាបងប្អូនបាទចាប់ពីនេះតទៅដោយសារតែបាទបើសិនតែយើងគ្រប់គ្រងនៅផលិតផលក្រៅស្រុកឬក៏ប្រទេសផ្សេងគឺប្រទេសគេមានភាពរីកចម្រើនបាទប្រទេសគេគឺប្រទេសគេជោគជ័យបើសិនតែយើងគ្រប់គ្រងនៅផលិតផលនៅក្នុងស្រុកគឺបងប្អូនទាំង